ទីតំបន់ខ្មៅមួយដុំលើភពប្រហោះនោះបណ្ដាលមកពីអ្វីយានអវកាសជូណូរបស់អង្គការណាសាបានផ្ដិតយកទិដ្ឋភាពពិសេសមួយនៅពេលវាហោះគៀកភពប្រហោះជាលើកទី40កាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2022ហើយរូបភាពនោះទើបតែត្រូវបានអង្គការណាសាទម្លាយចេញនៅក្នុងខែមេសានេះប៉ុណ្ណោះ គេបានឃើញតំបន់ជុំខ្មៅដ៏ធំមួយដែលមានទំហំប្រហែល5នឹងទំហំចំណុចក្រហមដ៏ធំអស់ចាក្រេតរ៉េតស្ពតដែលជាអត្តសញ្ញាណនៃភពប្រហោះទៅហើយស្ថិតនៅក្បែរតំបន់ខ្សែអេក្វាទ័រភពប្រហោះលោកអ្នកមួយចំនួនប្រហែលជាអាចស្មានដឹងថាវាជាស្រមោលនៃប្រចាំណាមួយរបស់ភពប្រហោះក្នុងចំណោមប្រចាំធំៗទាំង4នោះជាក់ជាមិនខាន ជាការពិតណាស់វាជាស្រមោលនៃព្រះចន្ទជាកេនីមីតដែលធំជាងគេប្រចាំភពប្រហោះនិងនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងទាំងមូលអ្នកវិទ្យាសាស្ត្រឯកជនម្នាក់គឺលោកថូម៉ាស់ថូម៉ូផូលឹសបានបង្កើតរូបភាពដ៏ពិសេសមួយនេះឡើងដោយយោងទៅលើទិន្នន័យពិតៗដែលទទួលបានពីយានអវកាសជូណូអង្គការណាសាបានអះអាងថាប្រសិនបើមានអវកាស Chinook ក្លាហានណាមួយអាចហោះកាត់ពីលើតំបន់ស្រមោលខ្មៅនៅលើផ្ទៃភពប្រហោះនោះ ពួកគេនឹងជួបប្រទះបាតុភូតTotal Solar Eclipse ឬសូរ្យគ្រាសពេញលេញស្ដែងនឹងភ្នែកជាមិនខាននៅលើផែនដីយើងសូរ្យគ្រាសតែងកើតមានជារឿយៗប៉ុណ្ណោះដោយសារយើងមានព្រះចន្ទតែមួយប៉ុន្តែសម្រាប់ភពប្រហោះវិញមហាជាឧស្ម័ននេះមានព្រះចន្ទធំៗរហូតដល់ទៅ4ដូច្នេះបាតុភូតសូរ្យគ្រាសតែងតែកើតឡើងជាញឹកញាប់ឬពេលខ្លះកើតមានឡើងរហូតដល់ទៅ3ស្ទួនក៏មានដែរ គូបញ្ជាក់ថាជូណូបានមើលឃើញទិដ្ឋភាពខាងលើនេះនៅពេលធ្វើការហោះពីលើបណ្ដុំពពកដោយកញ្ជ្រោលនៃភពប្រហោះនៅក្នុងរយៈកម្ពស់ 71,000 គីឡូម៉ែត្រឬជិតជាងគម្លាតរវាងភពប្រហោះនិងព្រះចន្ទកេណេមីតប្រមាណ 15 ដងគម្លាតរវាងភពប្រហោះនិងព្រះចន្ទកេណេមីតគឺ1.1លានគីឡូម៉ែត្រតាមការពិតប្រសិនបើមើលពីចម្ងាយនោះស្រមោលរបស់កេណេមីតគឺមិនសូវធំនោះឡើយលើពពកភពប្រហោះប៉ុន្តែដោយសារតែកាមេរ៉ាជូណូខេមថតគៀកនិងភពប្រហោះពេកទើបទិដ្ឋភាពសូរ្យគ្រាសមើលទៅរាងធំ